ចាស់នេះខ្ញុំយានសុវិរីសូមគោរពនឹងជម្រាបសួរប្រិមិត្តនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងស្ដាប់ការផ្សាយពីវិទ្យុសំបុកឃ្មុំសំឡេងប្រជាពលរដ្ឋត្រូវត្រង់ព្រះពុទ្ធសាសនាជាទីគោរពនិងជាទីមេត្រីថ្ងៃនេះគឺជាថ្ងៃ9កើតខែអាសាឍឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃសៅរ៍ទី5ខែកក្កដាឆ្នាំ2014ចាសសម្រាប់ព័ត៌មានដែលត្រូវផ្សាយជូនលោកអ្នកជ្រាបនៅថ្ងៃនេះគឺការដកស្រង់ទស្សនៈប្រិមិត្តមួយចំនួនក្នុងកម្មវិធីមតិប្រជាពលរដ្ឋនិងនៅចុងបញ្ចប់លោកអ្នកនឹងបានស្ដាប់កំណាព្យដែលមានចំណងជើងថាតើខ្ញុំរស់បានរហូតដល់ពេលណាសេចក្តីជូនដំណឹងនៅថ្ងៃទី15ខែកក្កដាឆ្នាំ2014ខាងមុខនេះលោកមុំសូណាំងដូប្រធានវិទ្យុសំបុកឃ្មុំនិងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យនឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកគោលបំណងទី1គឺដើម្បីស្វែងរកអំណោយសម្រាប់រដ្ឋធម៌សម្រាប់ជួយសង្គ្រោះអ្នកក្រីក្រទុរគតអ្នកមានជំងឺទី2គឺរកជំនួយដើម្បីជួយទ្រទ្រង់ដំណើរការផ្សាយរបស់វិទ្យុសំបុកឃ្មុំនិងទី3គឺរកមូលនិធិជួយពង្រឹងដំណើរការសមាគមអ្នកប្រជាធិបតេយ្យដូចនេះបើបងប្អូនខ្មែរឬសហគមន៍ខ្មែរនៅតាមបណ្ដារដ្ឋនានានៅសហរដ្ឋអាមេរិកមានបំណងចង់ជួបលោកប្រធានមុំសូណាំងដូឬចង់ដឹងដំណឹងបន្ថែមទៀតសូមទំនាក់ទំនងមកលោកប្រធានមុំសូណាំងដូដោយផ្ទាល់នៅមុនថ្ងៃទី14ខែកក្កដាឆ្នាំ2014តាមរយៈលេខទូរស័ព្ទនៅស្រុកខ្មែរដែលមានលេខ855 99 33 58និង20គត់ឬតាមរយៈលេខទូរស័ព្ទមួយខ្សែទៀតដែលមានលេខ855 12 33 58និង20គត់លោកអ្នកក៏អាចទំនាក់ទំនងតាមរយៈអ៊ីមែល sonangdo105@gmail.com សូមបើកមើល website វិទ្យុសំបុកឃ្មុំតាមអាស័យដ្ឋាន sbk105.net សូមអរគុណចាស់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះសូមស្ដាប់ការដកស្រង់ទស្សនៈប្រិយមិត្តមួយចំនួនក្នុងកម្មវិធីមតិប្រជាពលរដ្ឋដែលបានធ្វើការផ្សាយផ្ទាល់នៅរសៀលថ្ងៃទី4ខែកក្កដាឆ្នាំ2014នេះដែលមានជាបន្តបន្ទាប់ដោយតទៅអាឡូជំរាបសួរបងខ្ញុំឈ្មោះសីហាអញ្ជើញពីខាងណាដែរខ្ញុំចេញទៅពីស្រុកជលគិរីបាទជួយបិទវិទ្យុផងលោកសីហាណាព្រោះថាមានសម្លេងកង់បាទតាមទៅអាឡូលឺបាទសូមជួយលោកបាទខ្ញុំថ្ងៃនេះខ្ញុំប្រិយមិត្តថ្មីអត់ដែលបានចូលរួមទេព្យាយាមយូរដែរសំណាងដែរបានបងពិធីករលើកទូរស័ព្ទខ្ញុំបាទឥឡូវខ្ញុំចង់ចូលរួមមតិរិះគន់រដ្ឋាភិបាលសពថ្ងៃបើតាមខ្ញុំស្ដាប់មតិបងប្អូនយើងជាអ្នកស្នេហាជាតិមានមតិរាល់ថ្ងៃនេះខ្ញុំគិតសពទៅយ៉ាងណាទៅដូចលោកហ៊ុនសែនគួរអាណិតគាត់ដែរគាត់ដឹកនាំប្រទេសប៉ុណ្្នឹងឲ្យរាជគេស្កោលទោសគេប្រមាថដោយសត្វដោយធាតុប៉ុណ្ណឹងឲ្យគាត់នៅក្រាញ់អំណាចដល់ណាទៀតដូចខ្ញុំគិតមើលទៅថ្នាក់គាត់អ្នកដឹកនាំនឹងគួរគាត់នៅសងំធ្វើមុខក្រោយរាជគេខោអញ្ចឹងកើតខ្ញុំសូមមានមតិប៉ុណ្ណឹងមកសូមលាបាទអរគុណច្រើនលោកបាទសូមជម្រាបលាបាទជូនពរសំណាងល្អសូមបន្តទទួលខាងខ្សែ093អាឡូជម្រាបសួរបាទអាឡូជម្រាបសួរបងបាទជម្រាបឈ្មោះនិងទីកន្លែងបងអូនផងចាបងខ្ញុំមកពីគៀនស្វាយសួរស្រីមុំបាទសូមជើញបងអូនមានអ្វីចង់ចូលរួមបាទចាបងខ្ញុំសូមសូមសំណាប់មួយឲ្យលោកហ៊ុនសែននិងសហគមន៍របស់គាត់សូមសំណាប់ដូចតទៅអោរាខ្មែរអើយនេះយូរហើយយើងកុំសំសើចត្រូវតែក្រោកឈរជីវិតទឹកដីបបររាជខ្មែរសុខសាន្តខ្មែរធ្វើឲ្យបានបណ្ដេញពួកយួនដែលខំបំពួនយួនយកទឹកដី
tâm lệ nơi dụ rọt mình trai phi đầm này ao lục không sai cho trên tân riết lên đầm rơi mình trai ca lục lời mong sai tròn hai trên chuột tiền mai óc hai chặt bay óc hai bột rây cây la lũ ao nhẹ ná lũ ao phục yuan trang đầy sầm tiền cái sập trầm buồn mong yuan cho chặt bay óc lọt rây anh ăn khả anh chui riết cái mai vị nia mặt bong đầy ly tập tao nhom nhí đôi thiệt rây trò riết yom ông bó bên chụp âm pơ bọc lùi Tết mai phật ruồi ruột đôi sọc san sai lộc phơ mình ban ruột lộc và yuan chuồn mai cơ chờ bao cầm nứt khao trong ban lôi lan villa phơ rập song há man riết mình đăng hòm lẹ bom buồn tha buồn anh o mai trái chiếc tol o trái chiếc rọ chất bò phơ phọ ruồi sầm nứt nào tê mình sẽ ấy tê sai đó luôn chia trong mình cho con sông tuôn ta ao lục ta ao lục con sáng theo phi đầm này chặt đi hai tuôn ta ao lục ta mong sẽ nong đó miếng sập thiệt o cầm lang bom muôn hai tuôn ta ao lục anh út tập thiên năng lục tập thiênจะมาปาสุดเชียสมเอาสอดบานพลังเพื่อที่จะโยนมันเตะนุ่งเตะชัดๆนี่บองចឹងមានតែប៉ុណ្្នឹងឯងបងណាចាបងជម្រាបលាអរគុណបងអរគុណច្រើនសូមជម្រាបលាបាទជូនពរសំណាងល្អហើយសូមជម្រាបណាទៅដល់ប្រិយមិត្តយើងទោះបីការលើកឡើងជាមតិបាទឬមួយក៏ជាកំណាព្យឬមួយក៏ជាបទចម្រៀងក៏ដោយធ្វើយ៉ាងណាសូមយើងរៀបពាក្យពេចន៍បាទធ្វើយ៉ាងណាឲ្យបានសមរម្យបាទថ្លៃថ្នូរបាទជាពិសេសគឺរិះគន់បាទដើម្បីស្ថាបនាឲ្យពាក្យស្ថាបនារបស់យើងនឹងគឺធ្វើយ៉ាងណាឲ្យបានសមរម្យបាទថ្លៃថ្នូរនៅក្នុងកម្មវិធីយើងបាទឥឡូវសូមបន្តទទួលស្វាគមន៍ប្រិយមិត្តយើងខាងខ្សែ060បាទជាបន្តទៀតអាឡូជំរាបសួរបាទជំរាបសួរបងបាទសូមស្គាល់ឈ្មោះនិងទីកន្លែងលោកផងបាទខ្ញុំឈ្មោះច័ន្ទមកពីខេត្តកណ្ដាលបាទសូមជឿលោកច័ន្ទបាទសង្គមខ្មែរបច្ចុប្បន្ននេះការដឹកនាំរបស់សម្ដេចតេជោនេះជួអស់ទាស់មកព្រៃឈើក៏អស់រ៉ែអីក៏អស់ហើយដឹកនាំនិយាយប៉ាត់ណាប៉ាត់ណៃទៅឲ្យក្មេងបៀមដៃហើយធ្វើមិនដឹកនាំពិភពលោកណាដែលនិយាយពីអសរុតែអញ្ចឹងនេះឆ្ងាយដល់ដឹកនាំនៅប្រមាណអាណត្តិទេមើលហើយស្រុកខ្មែរនេះដឹកនាំចេះតែគាត់ម្នាក់ឯងមិនដឹងរងថ្ងៃក្តៅទៅឆ្លងអង្គការសហជីវជាតិនេះអត់មានមើលស្រុកខ្មែរទេថាមានប្រទេសណានៅពីក្រោយខ្នងហើយការចាត់ចែងស្រុកលើតាគេដែរបងបើខ្មែរយើងមកពីពលករស្រុកគេមកតន់ដឹងអីណាផងឲ្យគ្នាចោលទៅប្រទេសគេវិញអាការងារស្រុកខ្មែរឯងមកកណ្ដោអត់រកឲ្យធ្វើជូនតើវិញស្រុកគេមកគឺការងារប៉ាណាប៉ាណៃអីក៏ទៅដឹកនាំនេះចេះខ្មែរប្រទេសថៃទីអីផងអត់ប្រទេសថៃគេកាត់ប្រជាជនគេងាប់ម្នាក់ពីរនាក់នេះរកឯងថៃបាញ់ចោលងាប់ក៏គ្មានអាណាគេរកនឹកឃើញអាលីទាំងអស់គឺទៅសង្គមខ្មែរឡើយដល់ហើយអត់ដឹកនាំយ៉ាងណាយ៉ាងហ្នឹងប្រទេសខ្មែរយើងហើយខ្លាចជាចម្ប៉ាទី2ហើយបងប៉ុណ្ណឹងបានខ្ញុំប្រិមិត្តថ្មីបាទអរគុណច្រើនបាទសូមជម្រាបលាហើយសូមបន្តទទួលខាងខ្សែ093បាទអាឡូជម្រាបសួរបាទបងខ្ញុំមានឈ្មោះបុត្តរាខោពីភ្នំពេញទៅប៉ុន្តែខាងចូលរកខែបងបាទអរគុណច្រើនបាទសូមជឿណាបាទខ្ញុំសប្បាយចិត្តណាស់ដែលបងមិញគាត់លើកឡើងពីចំណុចដែលលោកហ៊ុនសែនមិនធ្វើជាតាំងខ្លួនជារដ្ឋមន្ត្រីដែលមិនទទួលស្គាល់ពីព្រោះឥឡូវយើងឃើញហើយជាពលរដ្ឋរាប់ម៉ឺនអ្នកមកដល់ទឹកដីខ្មែរឥឡូវដល់ពេលគាត់ស្រែកស្លាគាត់ថាការងារស្រុកខ្មែរខ្វះគឺឥឡូវបែរជាគាត់ខំដេញជាពលរដ្ឋទៅលឿនចំណុចដេញនេះគាត់ដូចជាខំប្រឹងធ្វើប៉ាសពតចុះតម្លៃដើម្បីកុំឲ្យជាពលរដ្ឋនៅខ្មែរខ្លាចនៅខ្មែរបោះឆ្នោតគ្រប់គ្រងគណៈបកប្រឆាំងនេះខ្លាចគាត់អស់តំណែងអញ្ចឹងគាត់ហ៊ានទុកឲ្យនៅយូរឯងហើយចំណុចមួយទៀតខ្លាចប្រជាពលរដ្ឋមកនៅច្រើននៅខ្លាចជាពលរដ្ឋកើតជាដូចថាមានចោលមានអសន្តិសុខសង្គមទៅ
ខ្លាចរដ្ឋាភិបាលហ្នឹងគេឲ្យឈ្មោះថារដ្ឋាភិបាលអត់កណិតឬរដ្ឋាភិបាលគ្មានសមត្ថភាពហើយចំណានហ្នឹងហើយឃើញដល់ហើយចង់រួចឯងខ្ញុំកោតនឹងកម្មណាយុភេទណាទៀតអាយុគេល្មមអាយុគេទៅវត្តទៅវាហើយគាត់ទ្រុនទ្រុឌទ្រោមមើលទៅគេថាគាត់ដូចជាចាស់ហើយឬក៏មិនអាចមានសមត្ថភាពកាន់បិចកាន់នៅខ្មៅកើតទេអញ្ចឹងល្មមទៅកាន់ចាំប្រាក់ពីអ្នកតាយាយទៅវត្តតែកំណត់តែគាត់និយាយថាពេលដែលគាត់ចាញ់ឆោតទៅវត្តហ្នឹងប៉ុន្តែគាត់អត់ទេគាត់ទុកចិត្តជាកោចោបងឲ្យផ្លាស់ប្ដូរទិន្នន័យដើម្បីប្រកាសថាខ្លួនគាត់ឈ្នះហើយគាត់ចង់កាន់អំណាចបែបលក្ខណៈលោកតាជាស៊ីមបែបពួកលោកតាជានៅកាន់កៅអីនៅឡើងធ្វើជាប្រធានរដ្ឋសភាទៀតអប្រធានប្រតិអញ្ចឹងហើយលោកហ៊ុនសែនហើយចង់ទៅអញ្ចឹងដែរហើយជាអាចជាឆ្នាំក្រោយអង្គុយលើកអីចង់ធ្វើជារដ្ឋមន្ត្រីទៀតមិនតែសម្រាប់ថ្ងៃនេះខ្ញុំចង់ផ្ញើសារទៅលោកហ៊ុនសែនឲ្យច្បាស់ថាអញ្ចេះលោកហ៊ុនសែនកាន់អំណាចនេះមិនមែនលោកហ៊ុនសែនធ្វើសត្រូវជាមួយគណៈបកប្រឆាំងទេគឺលោកហ៊ុនសែនធ្វើសត្រូវជាមួយជាពលរដ្ឋខ្មែរព្រោះប្រជាពលរដ្ឋខ្មែរស្អប់នឹងខ្ពើមលោកហ៊ុនសែនខ្លាំងណាស់នៅពេលដែលលោកហ៊ុនសែនជាបុគ្គលមួយរូបដែលមានដើមកណ្ដាលជីវិតជាក្មេងវត្តក្ររហេមរហាមដែលរស់ដោយបាយបានទីបំផុតលោកគៀបសង្កត់ជាពលរដ្ឋខ្មែរហើយដូចជាវាយប្រងវាយជាពលរដ្ឋដណ្ដើមដីធ្លីគេលោកនឹកឃើញលោកនឹកឃើញពីប្រវត្តិដែលលោករោបាយរោកន្លែងដេករោផ្ទះសំបែងនៅបានទេលោកគិតពីចំណុចហ្នឹងហើយនេះខ្ញុំចង់បញ្ជាក់ឲ្យច្បាស់ថាបើលោកហ៊ុនសែនងាកក្រោយងាកគិតពីចំណុចមួយបន្តិចលោកហ៊ុនសែនថាលោកហ៊ុនសែនមិនមែនវាយប្រហារលើគណៈបកប្រឆាំងមិនមែនកំពុងតែគួតប្រជែងជាមួយគណៈបកប្រឆាំងគឺលោកហ៊ុនសែនកំពុងតែប្រកួតប្រជែងជាមួយប្រជាពលរដ្ឋខ្មែរបាទអរគុណជួយបញ្ចប់ដោយសារពេលលោកបានអស់ហើយបាទអូខេបងខ្ញុំអរគុណច្រើនដោយសារពេលវេលាខ្លីហើយខ្ញុំសូមជូនពរលោកមកសំណងដូលោកប្រធានតំណាងទីនិងលោកអនុប្រធានជួបតែសេចក្តីសុខហើយនឹងលោកវិលមកប្រទេសខ្មែរវិញដើម្បីប្រឆាំងនឹងមេដឹកនាំផ្ដាច់ការនៅប្រទេសកម្ពុជាបានជោគជ័យបាទសូមអរគុណជម្រាបលាបាទអរគុណច្រើនសូមជម្រាបលាហើយសូមឥឡូវសូមភ្ជាប់ប្រិមិត្តយើងជាបន្តទៀតដែលបានចូលរួមនៅក្នុងកម្មវិធីយើងខាងខ្សែ060បាទជាបន្តអាឡូជម្រាបសួរបាទអូបាទជម្រាបសួរបាទវិទ្យុលោកសិនណាជម្រាបឈ្មោះហើយនឹងទីកន្លែងលោកផងបាទខ្ញុំមកឈុនទៅកែម៉ាលោកបាទទទួលបាននៅក្នុងខេត្តណាដែរលោកនៅកែម៉ាបាទសុំជើញបាទសុំជើញខ្ញុំចង់និយាយពីបលចេះបងប្អូនយើងចេះតែខាងហ៊ុនសែនមិនបាច់ហ៊ុនសែនតែបងប្អូនយើងគិតតស៊ូវាគ្នាក្រោមឡើងតស៊ូគ្រប់គ្នាទៅតែគ្រូបង្រៀនអីគេអត់មានសម្បល់អីតិចគ្រូបង្រៀនបញ្ញវន្តស្វាត់ឈឹងបណ្ឌិតអីនោះយកល្អបណ្ឌិតបញ្ញវន្តអីនេះត្រូវប្រមូលក្នុងគ្នាក៏ហៅសម្ដេចហ៊ុនសែនហ្នឹងមកពិភាក្សាមើលយ៉ាងម៉េចពុំដឹកនាំប្រទេសជាតិយ៉ាងម៉េចទៅណាមកណាអាគ្នាមើលអូយបកស្រាយមិនដឹងបកស្រាយពីរឿងស្អីមើលអត់ជឿខ្ញុំអត់ជឿស្ដាប់រាល់ថ្ងៃបណ្ឌិតហ្នឹងបកស្រាយចំមើលណាខុសណាត្រូវបកឲ្យចំមើលឲ្យប្រមូលជាសមាគមបណ្ឌិតនឹងហើយនឹងបញ្ញវន្តក៏ហៅសម្ដេចហ៊ុនសែនជួបឲ្យវាដឹងយ៉ាងមើលបាទចិត្តខ្ញុំនិយាយបលបន្តិចជួយបាទខ្ញុំចូលលើកទី1បាទសូមលាបាទអរគុណច្រើនលោកបាទសូមជម្រាបលាហើយសូមបន្តទទួលខាងខ្សែ093វិញបាទអាឡូជម្រាបសួរបាទជំរាបសួរបងបាទជម្រាបឈ្មោះនិងទីកន្លែងផងដែរបងខ្ញុំឈ្មោះច័ន្ទធីនិងអ្នកលឿងបាទសូមជើញអ្នកបងឲ្យជួយបិទវិទ្យុផងណាបាទសូមរិះគន់រដ្ឋាភិបាលមកបាត់ហ៊ុនសែននេះគាត់ចង់កាន់អំណាចដល់ថ្ងៃណាទៀតនេះប្រជាជនគេស្អប់ពើមកឲ្យលោកចុះចេញពីតំណែងលោកមិនសំខាន់ចេញទៀតទីលានធិបតេយ្យហ្នឹងទុកសម្រាប់ប្រជាជនមានមតិអីតវ៉ាឥឡូវមកហ៊ុនសែនគាត់ទីលានធិបតេយ្យឡើងចិត្តអត់មានឲ្យប្រជាជនមានមតិអីសោះហើយរាល់ថ្ងៃលោកចង់កាន់អំណាចដល់ថ្ងៃណាជីវិតលោកអមតៈមិនចេះស្លាប់ទេមិនចេះតែកាន់អំណាចរហូតហ្នឹងលោកឯងល្មមចុះចេញហើយស្លាប់មកហ៊ុនសែនហើយ
ជាជនសងៃអប់រំណាហើយខ្ញុំសូមពាវនាងនេះដូចជាលោកគ្រូអ្នកគ្រូរាល់ថ្ងៃនេះដឹងតែប្រាក់ខែតិចបង្រៀនរកតលុយយកលុយតែពីកូនសិស្សហើយអត់សូមក្រោបតទូរើបំរាស់ក្រុមណាគណៈបព្វជិជនហ្នឹងទេញ៉ៃអត់ព្រមជួយតវ៉ាជួយក្រោបឈរឡើងអត់ហើយនៅអ្នកលឿងសងៃហ្មងឯងប្រជាជនវៀតណាមច្រើនណាស់លោកដូរក្នុងផ្សារក៏សិទ្ធិប្រជាជនវៀតណាមដល់ខ្ញុំដើរទៅផ្សារទៅគ្មានប្រជាជនខ្មែរមកតែប្រជាជនយួនហ្នឹងហ្មងហើយអ្នកណាក៏ដឹងទៅឲ្យអស់ទៅនេះឥឡូវថៃគេប្រមូលដឹកចេញមកអស់ហើយតែចំណែកខ្មែរយើងយួនរស់នៅលើទឹកដីខ្មែរនេះថ្ងៃនេះច្រើនជាងខ្មែរទៀតថ្ងៃណាលោកដេញគេចេញទៅនេះបើនៅពេញស្ដីកម្ពុជាខ្មែររស់ស៊ីអីក៏មិនបានខ្ញុំសូមពាវនាវលោកគ្រូអ្នកគ្រូអីប្រជាជនដែលចំណាក់ស្រុកមកពីថៃអីនោះជួយក្រោបឈរឡើងដើម្បីរើបំរាស់អំណាចប្រជាការនេះឲ្យរួចផុតពីខ្មែរហ្នឹងឲ្យមានសេរីភាពឡើងវិញកុំឲ្យជីវជនធ្វើចំណាក់ស្រុកទៅរស់ស៊ីនៅថៃចឹងវេទនាពិបាកណាស់អត់ជួបប្តីប្រពន្ធកូនម៉ែឪជាប់ប្រាស់ហ្នឹងមិនស្រួលទេចឹងខ្ញុំសូមជូនពរឲ្យលោកតាមុំត្រង់ដោអាយុវែងសុខភាពល្អខ្ញុំសូមជូនពរដល់លោកប្រធានសំរងស៊ីនិងលោកធានសំសខាឲ្យបានឡើងជានាយករដ្ឋមន្ត្រីនៅខាងមុខនេះចាប់បានបងសូមជម្រាបលាអរគុណច្រើនបាទអរគុណច្រើនដែរបងបាទសូមជម្រាបលាបាទសូមបន្តទទួលខាងខ្សែ060បាទអាឡូជម្រាបសួរបាទចាអាឡូជំរាបសួរក្មួយបាទសូមស្គាល់ឈ្មោះនិងទីកន្លែងផងបងធំបងបញ្ញានៅកងធំអូនបាទអរគុណអ្នកបងបាទសូមជឿនេះខ្ញុំសូមគោរពលោកប្រធានមុំតំណងដោនិងសូមគោរពលោកប្រធានគឹមតកានិងសូមគោរពលោកសំរងស៊ីខ្ញុំសូមរិះគន់រដ្ឋាភិបាលយើងសពថ្ងៃខ្ញុំសូមសំណូមពរទៅលោកខាងប្រទេសអឺរ៉ុបនោះដែលផ្ញើអំណោយមកដើម្បីយកមកធ្វើបាបប្រជាពលរដ្ឋសូមលោកបញ្ឈប់បញ្ជូនជំនួយនោះមកទៀតទៅជំនួយដែលបញ្ជូនមកធ្វើបាបប្រជាពលរដ្ឋនេះមិនត្រឹមត្រូវទេនឹងសូមអំពាវនាវទៅអង្គការ ICC សូមឲ្យលោកមកជួយខ្មែរផងពីព្រោះខ្មែរសពថ្ងៃនេះគេធ្វើបាបគ្រប់ទិសទីដល់ផ្ទះសម្បែងប្រជាពលរដ្ឋធ្វើបាបប្រជាពលរដ្ឋដូចជាប្រជាជនទៅចំណាក់ស្រុកនៅប្រទេសថៃនៅអីហ្នឹងគេយកមកចាក់ចោលដូចជាសម្រាមដូចជាសត្វថេកចឹងអញ្ចឹងសូមឲ្យលោកហ៊ុនសែនចាប់យួនបញ្ជូនទៅដូចថៃចាប់ខ្មែរចឹងយកយួនទៅបញ្ជូនទៅស្រុកវិញទៅនឹងមើលបើគណៈបកសង្គ្រោះជាតិទៅធ្វើបន់នៅស្រះតាចាន់នោះអាញាធរដែនដីហ្នឹងអាញាធរដែនដីមិនអនុញ្ញាតឲ្យទៅធ្វើទេចឹងសូមសំណូមពរទៅរដ្ឋាភិបាលខាងលោកហ៊ុនសែនហ្នឹងសូមលោកចុះចេញទៅប្រជាជនមិនពេញចិត្តលោកទេដូចជាសពថ្ងៃនេះអន្តរប្រវេសហូបចូលពេញទឹកពេញដីខ្មែរអត់មានការងារធ្វើចំណាក់ស្រុកយួនកាន់តែហូបចូលទៅច្រើនឡើងខ្មែរចំណាក់ស្រុកមកពីស្រុកថៃវិញមិនទាន់បានប្រមាណផងលោកថាធ្វើលិខិតអី4រៀលឲ្យប្រជាជនទៅចំណាក់ស្រុកទៀតដើម្បីលោកនឹងស្នាក់ឆ្នោតទៀតឲ្យខ្មែរចេញទៅស្រុកទៅក្រៅស្រុកលោកឲ្យយួនចូលមកក្នុងប្រទេសខ្មែរចឹងខ្ញុំសូមសំណូមពរទៅគណៈបកសង្គ្រោះជាតិនេះខាងមុខនេះសូមលោកនឹងធ្វើបាតកម្មទៀតកុំចរចាជាមួយព
ចាឲ្យសោះជាទីអញ្ចប់សូមជូនពរលោកសំយ៉ាងទីនិងលោកពឹមសុខានិងលោកតាមុំស្រង់ដោសូមឲ្យមានជ័យជំនះឈ្នះអស់មេសត្រូវគ្រប់ទិសទីនិងសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកទាំងអស់បើអ្នកណាធ្វើអាក្រក់សូមឲ្យឃើញតន់ហើយអ្នកណាធ្វើល្អឲ្យឃើញល្អសូមជម្រាបលាបាទអរគុណច្រើនអ្នកបងបាទសូមជម្រាបលាបាទអាឡូជម្រាបសួរបាទអរគុណលោកសួរជម្រាបឈ្មោះនិងទីកន្លែងលោកផងបាទបងទីចាទៅទីពងចាមបាទសូមជើញឲ្យជួយបិទវិទ្យុផងណាលោកបាទសូមជើញបងសូមគ្រប់លោកធានពីនឹងតាសតិកាមកក្នុងដោទីគោរពដល់ពុទ្ធពោះឲ្យសូមគ្រប់ជាប្រវត្តិធំជាប្រវត្តិទៅដល់ជាប្រវត្តិលោកឆ្ងល់ឥឡូវសូមជួយជំរាបខមមិនដល់សូមបកស្រាយជំនួសមកឲ្យសម្ដេចហ៊ុនសែនសូមឆ្លើយបើដេញយួនចេញបានពីណាបោះឆ្នោតឲ្យទី1ទី2បើដេញយួនចេញស្រុកខ្មែរបានពីណាផ្លាញទឹកដីហើយសិក្សាស្រុកខ្មែរនឹងខ្ញុំជំរាបទៅជាប្រវត្តិឲ្យច្បាស់បើអញ្ចឹងត្រូវតែទុកយួននៅស្រុកខ្មែរដេញខ្មែរឲ្យទៅប្រទេសគេអស់បាទអញ្ចឹងខ្ញុំខ្មាស់ស្រុកថៃមិនត្រឹមខ្មាស់ស្រុកថៃខ្មាស់ស្រុកយួនទៀតយួននៅថាខ្មែរភ្លឺសូមទោសលោកពាក្យអសរោទីអញ្ចឹងមានប៉ុណ្ណឹងទេបងអូនសូមជូនពរជាប្រវត្តិទាំងអស់ឲ្យបងអូនពិធីកសុខសប្បាយទាំងអស់គ្នាផងសូមអរគុណជំរាបលាបាទអរគុណច្រើនបាទសូមជម្រាបលាហើយសូមបន្តទទួលខាងខ្សែ093បាទអាឡូជម្រាបសួរបាទជំរាបសួរបាទជម្រាបឈ្មោះនិងទីកន្លែងលោកផងបាទខ្ញុំខុនមកពីខេត្តតាកែវបាទសូមជើញបាទសូមគោរពពិធីកសូមគោរពបងប្អូនរួមជាតិយើងទូទាំងប្រទេសនិងក្រៅប្រទេសជួយពិចារណាខ្ញុំមើលបាទបងប្អូនដីខ្ញុំនៅភូមិអង្គសោមឃុំអង្គសោមស្រុក5កក់ខេត្តតាកែវបងប្អូនខ្ញុំរស់នៅតាំងពីឆ្នាំ1979រៀងរហូតមកណារស់នៅនឹងបានដាំដំណាំពេញភូមិបាត់លបងទុំវិញធ្វើចាស់ហើយរស់ស៊ីក្នុងផ្ទះហ្នឹងឲ្យកម្លាំងលើឈាមសុខសាន្តបើអត់មានធ្វើអីខុសទេសាលាការចាប់យកដាក់គុកទាំងអស់មកទាំងហើយគេថាយើងទៅរំលោភដីគេហើយដល់សួរចុះសួរឡើងគេថាយើងអត់មានឈ្មោះនៅក្នុងសភៅគ្រួសារសភៅស្នាក់នៅខ្លាំងរហូតដល់5ឆ្នាំហើយបាទនៅខ្វះតែមួយខែជាងទៀត5ឆ្នាំហើយហើយបងប្អូនខ្ញុំរហូតដល់សពថ្ងៃអត់មានចាស់នៅអត់មានលបរស់ទីយកអស់លីងហើយតើគិតយ៉ាងណាឡើយនឹងឲ្យចាប់ដាក់គុកនេះតើគ្រប់វិធីទាំងអស់មកចូលបាច់ទឹកចរិតទាំងអស់សម្លុកគម្រាមកំហែងឲ្យយើងសារភាពថាយើងអត់នៅចាស់ហ្នឹងហើយចិត្តតែបខំឲ្យយើងឲ្យបងប្អូនខ្ញុំនឹងផ្ដិតមេដៃហើយរហូតដល់ឥឡូវនេះឲ្យយើងចាញ់ដល់ចឹងមកបងប្អូនខ្ញុំថាអត់ទទួលស្គាល់ទេគ្រួសារអូស្នាក់នៅហ្នឹងវាមិនត្រឹមត្រូវទេនៅតែឲ្យខ្ញុំចាញ់ទៀតខ្ញុំទៅដឹងនៅក្រសួងហាផ្ទៃលោកបានធ្វើកសោចៃមកថាទៅគ្រួសារទៅស្នាក់នៅដែលពួកជនល្មើសយកមកប្រើគឺខ្លាំងខ្លាយពីព្រោះពុកខ្ញុំស្លាប់តាំងពីឆ្នាំ2000ហើយគេទៅធ្វើសភៅគ្រួសារវាដាក់ឆ្នាំវាដាក់ពុកខ្ញុំនឹងមេគ្រួសារធ្វើឆ្នាំ2008ថ្ងៃ29ខែ10ឆ្នាំ2008ដាក់ពុកខ្ញុំធ្វើមេគ្រួសាររឹតមេដៃហើយពុកខ្ញុំស្លាប់តាំងពីថ្ងៃ18ខែមករាឆ្នាំ2000ពុកនោះវាទៅធ្វើចុងខែ10 2008ហើយវាយកមកប្រើហើយបងប្អូនខ្ញុំដែលរស់នៅផ្ទះហ្នឹងតាំងពីឆ្នាំ79មកចាប់ដាក់គុកទាំងអស់រហូតដល់ឥឡូវវាអត់មានចាស់នៅហើយ5ឆ្នាំហើយអ្នកដែលថាយកមានឈ្មោះនៅក្នុងសភៅគ្រួសារបងខ្លាយចូលមករស់នៅបាន3ឆ្នាំ2ខែហើយចូលមកលុយ100លុយខ្មែរក៏អត់មានធ្លាក់ញើសមកគាត់ចូលមកនៅបាន3ឆ្នាំ2ខែគាត់ណាឲ្យមកជួយលក់ដូរហើយមករកដោយសារខ្ញុំសោះឥឡូវហ្នឹងនាំជាង10នាក់មកនៅចាស់ខ្ញុំបងប្អូនខ្ញុំជន់ដីនឹងអត់បានទេហើយសាលាខាថាបងប្អូនខ្ញុំដែលរស់នៅតាំងពី9មកទៅសុទ្ធតែលំនឹងហើយអ្នកដែលថាមកនៅចាស់ខ្ញុំទៅអ្នកស្រីបានហើយដល់មកដល់សាលាតូទៀតយើងប្តឹងពីរឿងថាវាខ្លាំងច្រឡំស្នាមនៃដៃធ្វើសភៅគ្រួសារហ្នឹងជនល្មើសនឹងអត់មានស្អីសោះវាអត់មានឯកសារអីសោះមានតែសភៅគ្រួសារសភៅស្នាក់នៅខ្លាំងខ្លាយមកប្លន់យករបស់យើងសាលានៅសា
ងខាងហ្នឹងបងប្អូនជាមួយគ្នាតែមានឪពុកម្ដាយជាមួយគ្នាតែឪពុកម្ដាយជាមួយគ្នាមិនគណៈកូនក្មេងក៏គេដឹងហើយមួយសាច់ថ្លៃចូលមករស់នៅតែ3ឆ្នាំ2ខែទៅអត់ធ្វើអីមកពីមួយខាងទៀតបងប្អូនខ្ញុំបង្កើតទាំងអស់គ្នាហើយកន្លែងហ្នឹងកូនក្មេងក៏អាចយល់ដែរហើយមួយទៀតថាកាលឪពុកខ្ញុំនៅរស់បានស្ដាយផ្ទាល់មកថាឲ្យទៅកូនខ្ញុំដែលគេយកទៅវាយចោលហើយយកមកដាក់លើថ្នោតថ្លានបុកតែខ្ញុំឈ្មោះនៅក្នុងសម្ពោធគ្រួសារសម្ពោធស្នាក់នៅបាទអញ្ចឹងអរគុណច្រើនណាលោកជួយបញ្ចប់ដោយសារពេលលោកបានអស់ហើយបាទសូមអធិស្ឋានផងថាគេយកទៅវាយចោលហ្នឹងដែលមានឈ្មោះនៅក្នុងសម្ពោធគ្រួសារហ្នឹងចោលបងប្អូនខ្ញុំនៅរស់5 6នាក់ហ្នឹងតែរស់នៅលើផ្ទះហ្នឹងអត់មានសិទ្ធិទេចុះមានសិទ្ធិថាចាញ់មានសិទ្ធិតែចែកឲ្យឈ្មោះបងប្អូនដែលថាគេយកទៅវាយចោលតែស្លាប់ហើយនោះគេប្រកល់តុលាការទៅបន្តគេថាចែកឲ្យបងប្អូនដែលគេយកទៅវាយចោលដែលថាស្លាប់នោះបាទអញ្ចឹងអរគុណច្រើនណាស់លោកសូមអធិស្ឋានដោយសារតែពេលលោកបានអស់ហើយជួបគ្នាឱកាសក្រោយជាបន្តនៅក្នុងកម្មវិធីបាទឥឡូវសូមភ្ជាប់ប្រិមិត្តជាបន្តទៀតខាងខ្សែ060បាទឥឡូវជំរាបសួរបាទឈ្មោះណាតែទីភូមិណាប្រទេសស្រួលទេបងលោកណាពីខាងខេត្តកណ្ដាលមែនទេបាទបាទសូមជ័យលោកខ្ញុំចង់មានមតិថាកំណារីរដ្ឋាភិបាលនេះបងខ្ញុំមើលទៅទីរដ្ឋាភិបាលតបថ្ងៃនេះខ្ញុំពិបាកណាបាទដូចជាឃុំខ្ញុំរាល់ថ្ងៃហ្នឹងវាបាក់មែនទេមើលទៅពុកលួយខ្សត់គ្រប់បែបយ៉ាងទាំងអស់បាទគួរសោកស្ដាយបាទដោយសារតែប្រព័ន្ធទូរស័ព្ទរបស់លោកណាតបានដាច់ទៅវិញណាសូមព្យាយាមសារជាថ្មីដើម្បីចូលរួមបាទឥឡូវខ្ញុំបាទសូមភ្ជាប់ប្រិមិត្តយើងថ្មីមួយរូបទៀតខាងខ្សែ060ដដែលបាទឥឡូវជំរាបសួរបាទឥឡូវប្រិមិត្ត060បាទបាទលោកទទួលខាងខ្ញុំបាទទេលោកបាទសូមអធិស្ឋានដោយសារតែយើងពិបាកភ្ជាប់ឥឡូវសូមងាកមកខាងខ្សែ093វិញឥឡូវជំរាបសួរបាទបងជួបបងបាទសូមស្គាល់ឈ្មោះនិងទីកន្លែងលោកផងបាទខ្ញុំឈ្មោះហូលប្រាក់ខ្ញុំចេញពីច្បារទៅទេបងបាទសូមជ័យណាមានអ្វីចង់ចូលរួមបាទខ្ញុំមានរិះគន់ដល់រដ្ឋបាលរិះគន់ដល់ប្រជាជនបាទរិះគន់ដល់ប្រជាជនខ្មែរបងខ្ញុំយល់ឃើញការពុកភ័យប៉ុន្តែបាទសូមជ័យលោកបាទនិយាយទៅគឺថាមុននឹងយើងរស់រើផ្ទះហ្នឹងចាស់ហ្នឹងតែយើងដឹងអត់តែថ្មីហ្នឹងយើងមានផ្លង់មានអីនៅអញ្ចឹងណាខ្ញុំទៅនិយាយពុកភ័យបងបាទអត់អីទេណាសម្រួលអារម្មណ៍បាទជំរឿឧទាហរណ៍ថាយើងពុកផ្ទះមួយផ្ទះចាស់យើងណាតែគោលបំណងយើងហ្នឹងអត់មានផ្លង់តែថ្មីទេហើយយើងបន្តទៅថាផ្ទះថ្មីហ្នឹងអាចធ្វើបានតែមានផ្លង់មានអីតាមទៅអញ្ចឹងហើយចាស់ចេញតែនេះបើមានជំរឿយើងគួរឡើងទៅនៅផ្ទះចាស់ហ្នឹងយើងអាចនឹងជួសជុលបានព្រោះបានហ្នឹងហើយមិនដឹងថាថ្មីហ្នឹងមានរូបរាងម៉េចទុំបីទៅវាក៏គ្មានតែមួយក៏ចង់ផ្ទះចាស់ចោលបើសិនជាអាចបើមានតែទីយើងមានផ្លង់មានវិស័យកតាមត្រូវយើងអាចជ្រើសបាននឹងគ្រប់គ្រងតែនេះផ្ទះថ្មីនេះយើងមិនប្រកបនេះបើតាភ័យតែនិយាយអីទៅជាក្រុងចុងក្រោយពួក5ទៅប្រជាពលរដ្ឋខ្មែរទាំងអស់ហ្នឹងវាមិនជានិយាយទៅរស់នៅក្រោមចន្ទៈរបស់គេគឺច្បាស់ណាស់គឺនឹងរងទុកនឹងការជិះជាន់ពីដំណាក់នៅដឹកនាំទីក្រុងទីដូចសន្ចំអញ្ចឹងបងសន្ចំពេលគេឲ្យទីទៅក៏បាត់តែយំទៅគណៈគេឲ្យទីទៅក៏បាត់យំតែក្នុងត្រង់ទៅគេឲ្យអត់ឲ្យទីក៏យំពីត្រង់ទៅចឹងការទៅមកហើយគឺអញ្ចឹងទីក្រុងจะឆាន់ចាក់មកគេអូអរគុណរៀងបាទអរគុណច្រើនលោកបាទសូមជម្រាបលាហើយសូមបន្តទទួលខាងខ្សែ060បាទជាបន្តទៀតអឡូជម្រាបសួរបាទជំរាបសួរបងជំរាបឈ្មោះនិងទីកន្លែងឈ្មោះអ្វីដែររត់ខេត្តកណ្ដាលបងលោករត់ពីខេត្តកណ្ដាលបាទសូមជើញបាទខ្ញុំឃើញបងប្អូនមួយចំនួនគាត់ថារូបផ្ទះ
rồi cả chuyện đó ông ấy mới đặt mày cái mới đặt mày thôi cái cuối thì đặt mày hai tao kia tại sao mình đang cái mình mới đặt mày tao kia tại sao thế cái mò con của đứa cái sao cái mới hai cái khai thác cái sao ta làm sao cái ta rồi đặt mày sao cho bỏ bây giờ đặt mày mùi nó là bỏ mình chặt hay cho bỏ mình chặt mày đấy tại bỏ chỉ đặt mày đấy bỏ bỏ than mình ban cho mình giữ trái đấyผมจะเจอเรื่องอะไรโรคปัจจุบันนี้ประเทศเยอะรายการสังคมอเมริกาในปี20 ที่ได้เลยแต่ดังยุ่นจองมาจากได้มายังนะให้ประชาชนยุ่นได้มาจากได้มายังไงเนี่ยบางคนมันมาทำประโยชน์ด้วยเอาอย่างนั้นติ๊กยุ่นไปกับติ๊กเงี้ยยุ่นไปเงี้ยยุ่นไปบางคนมาจองซื้อติ๊กก่อนนะจะเขาไปเยี่ยมกันยังไงบางคนใครเยี่ยมมาตอนนั้นใจก็มียี่ตามไปตัดของเขาไม่ป้าหนีเยอะไม่ป้าจิตจำใครทั้งบางคนหนีตามมันออกให้บางคนมาวุ้นทักรุ่นบางคนสิละเจ๊ไม่ใช่บอลบอลไม่เอาไปเก็บการเก็บตัวรุ่นเขาต้องอยู่ตามไปตัดของเขาให้ตามไปตัดของเขาให้เทจังให้ทานเนี่ยความตัวนักปักรุ่นชิ้นนั้นตามไปตัดนี่ก็เนี่ยแหละคือไหนกินเนี่ยแหละตามไปตัดแล้วบางคนจุดกันหมดไม่ยังไม่ไปปลายจิตจำไงจิตจำใครว่ามีตามหัวให้กับพากัดเจ้าให้ได้จิตไม่ตั้งก็อยู่ทางแก่วันนี้คนมันโตหน้าจะพอไม่ได้แต่บอลจังมาเขาจะตกล้วนพอจังรอจังมาเขาจะตกล้วนเขาจะตกล้วนขอจะทำงานนะเอาในคนไม่โตไปได้ละพอทำในคนไม่โตจังเอาจังมาเขาจะตกล้วนมั่งเขาจะตกล้วนนั่นคือมาสู้ไหนมั้งจะมาจากในคนไม่โตไปไอ้สู้ไหนจังมาเขาจะตกล้วนจะเคยตาตัวเราก็หมอเป็นเขาจะตกล้วนตัวเราเป็นเธอหรอกครับเจ้ต้องตัวดังใจที่รถไฟเป็นหลงเจ้ดังว่าพอจะนำไปยืดเส้นครบมานำlấy lô ăn ấy ăn ha nhưng mà vậy thì thời ha cái nắp cái rút qua rồi cái không có lâu dòng mà vậy thì cô lại nó sẽ như vậy nó vậy thế vào con gì đi vào បាទអរគុណច្រើនសូមជម្រាបលាហើយសូមអនុញ្ញាតបន្តទទួលខាងខ្សែ093បាទជាបន្តទៀតអាឡូជម្រាបសួរបាទជម្រាបសួរបងបាទជម្រាបឈ្មោះនិងទីកន្លែងលោកផងបាទខ្ញុំខលចេញពីភ្នំពេញទៅបងបាទខ្ញុំឈ្មោះវាងបងលោកវាងពីខាងភ្នំពេញបាទសូមជើញបងបាទបងសូមជំរាបសួរទៅដល់បងប្អូនដែលកំពុងតែស្ដាប់កម្មវិធីអតីតជាបរដ្ឋខ្ញុំសូមធ្វើការរិះគន់រដ្ឋាភិបាលបន្តិចទាក់ទងទៅនឹងបញ្ហាជនអន្តោប្រវេសន៍ហៅឡូបងបាទសូមជើញលោកទទួលបានណាបាទខ្ញុំមើលទៅបញ្ហាដែលជាហៅថាអាចនិយាយថាជាជំងឺមហារីកហើយសម្ដេចហ៊ុនសែនគាត់មិនដែលហ៊ាននិយាយថាតែតាក់ទងទៅនឹងបញ្ហាជនតោអ្វីគឺគាត់អត់ដែលហ៊ាននិយាយខណៈតែគាត់និយាយគឺមិនអាចនិយាយបានទេដោយសារគាត់ជាពាក់គុណគេដូច្នេះគាត់មិនអាចនិយាយបញ្ហាដែលពាក់ព័ន្ធទៅនឹងជនតោអ្វីបានទេខ្ញុំរៀងភ័យតិចបងសូមជំរាបលាបងណាបាទភ័យតិចបាទអញ្ចឹងអរគុណច្រើនលោកបាងបាទជួបគ្នាឱកាសក្រោយជាបន្តនៅក្នុងកម្មវិធីយើងបាទបាទអរលោកអ្នកស្ដាប់បងប្អូនប្រជាពលរដ្ឋជាទីមេត្រីបាទពីកម្មវិធីយើងសូមបន្តទទួលប្រិយមិត្តខាងខ្សែ060បាទជាបន្តទៀតអាឡូជម្រាបសួរបាទអាឡូជម្រាបសួរបាទបាទលោកអាចដើរឆ្ងាយពីកន្លែងរំខានបន្តិចជម្រាបឈ្មោះនិងទីកន្លែងលោកផងណាបាទហៅឡូហៅឡូខ្ញុំសូមមានមតិបន្តិចបាទជម្រាបឈ្មោះនិងទីកន្លែងលោកសិនមួយចូលមិននេះគាត់ថាលោកជម្រាបឈ្មោះនិងទីកន្លែងសិនណាត្រូវឲ្យស្គាល់ផ្ទះថ្មីបាទឥឡូវសូមអធិស្ឋានដោយសារតែយើងពិបាកភ្ជាប់ជាមួយនឹងប្រិមិត្តឥឡូវសូមទទួលស្វាគមន៍ប្រិមិត្តថ្មីមួយរូបទៀតខាងខ្សែ060បាទអាឡូជម្រាបសួរបាទអាឡូបាទជម្រាបឈ្មោះនិងទីកន្លែងផងអ្នកបងចាខ្ញុំនៅភ្នំពេញឈ្មោះអ្វីបាទសូមជើញអ្នកបងឲ្យជួយបិទវិទ្យុផងចាដូចក្មួយមិញខ្ញុំគាត់និយាយថា
ហើយរូបផ្ទះចិត្តទៀមរូបផ្ទះចាស់ចេញតែយើងផ្ទះថ្មីហ្នឹងមិនដឹងមិនខ្ញុំគិតថាផ្ទះចាស់ហ្នឹងវាទ្រុឌទ្រោមហើយប្រជាជនមកលេងកើតហើយបានតែគេចង់ផ្លាស់ប្ដូរបើចឹងអ្នកដែលនិយាយហ្នឹងគឺប្រហែលជាគាត់មិនមែននេះទេថាជាតាក់ពួកគាត់អត់ណាក៏មេភូមិមិនដែរដល់ប្រជាជនសុខសាន្តគេមិនត្រូវការទៀតទេរឿងគណៈបកប្រជាជននោះគេឈឺចិត្តណាស់ខ្ញុំមកទៅស្រុកខ្សែផ្ទះមួយណាក៏គេដឹងចូលផ្សារគឺគេនិយាយទាំងអស់គេស្អប់ណាស់គណៈបកប្រជាជននោះហើយដោយសម្ដេចហ៊ុនសែនគាត់និយាយថាគាត់អស់ពីគាត់ទៅទឹកដីហ្នឹងពិបាកដោយថាមានគ្រៀងមិនចឹងខ្ញុំគិតថាបើអស់ពីសម្ដេចហ៊ុនសែនទៅគឺប្រជាជនមានសេរីភាពហើយខ្ញុំគិតថាចឹងវិញអញ្ចឹងទីបញ្ចប់នេះគឺខ្ញុំសូមជូនពរបងប្អូនជាពលរដ្ឋទាំងអស់នឹងសូមមានសុខភាពល្អហើយនឹងសូមបួងសួងដល់ទេវតាទាំងអស់អ្នកណាដែលធ្វើអាក្រក់គឺសូមឲ្យឃើញតន់ហំហ្នឹងទេវតាបរាមកសូមអរគុណបាទជំរាបលាអ្នកបងបាទសូមបន្តទទួលស្វាគមន៍ប្រិយមិត្តយើងមួយរូបទៀតបាទជាប្រិយមិត្តចុងក្រោយនៅក្នុងកម្មវិធីយើងបាទសម្រាប់ការផ្សាយផ្ទាល់ដែលល្ងាចថ្ងៃសុក្រនេះបាទសូមទទួលខាងខ្សែ093អាឡូជំរាបសួរបាទអាឡូជំរាបសួរបងបាទជំរាបប្រាប់ឈ្មោះនិងទីកន្លែងលោកផងណាបាទខ្ញុំឈ្មោះមឿនទៅពីភ្នំពេញទៅបងបាទសូមជ័យលោកមឿនបាទខ្ញុំសូមជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងតាមដានស្ដាប់នៅក្នុងកម្មវិធីមតិជាពលរដ្ឋទីក្រុមបាទដែលខ្ញុំជាប្រិយមិត្តថ្មីទៅបន្តនិយាយបងប្អូនសូមបើមានការខុសឆ្គងសូមអធិស្ឋានខ្ញុំសូមជម្រាបប្រាប់បងប្អូនថាអញ្ចឹងបងប្អូននិយាយពីរឿងគណៈបកមួយដែលគាត់ចេះតែយកជើងមករៀនទឹកហ្នឹងណាយើងត្រូវដឹងពីប្រភពរបស់គាត់ព្រោះអីពាក្យរឿងពាក្យថាប្រភពនោះគាត់សរសើរលើកឡើងណាតែឥឡូវយើងសូមលើកពីប្រភពរបស់គាត់ហ្នឹងពីដើមឡើយគាត់ចេញនៅកន្លែងណាហើយបន្ទាប់មកបានគាត់ចេញមកកន្លែងណាយើងទៅដឹងថាអញ្ចឹងគាត់ពីដើមឡើយមិនធ្វើជានៅជាមួយខាងគណៈបកសំរងស៊ីបន្ទាប់មកបានគាត់ចេះតែស្គាល់ស្គីនៅគេហ្នឹងក៏ដល់ពេលនៅបាននៅគណៈបកសំរងស៊ីបានគាត់ចេញពីគណៈបកសំរងស៊ីមកបានគាត់ដើរធ្វើជាគណៈបកមួយវិជាធិបតេយ្យប៉ុន្តែយើងកុំភ្លេចថាអញ្ចេះមួយរឿងមួយទៀតជាប់ពាក់ព័ន្ធនឹងរឿងហ្នឹងដែរកាលពីយូរឆ្នាំមកខ្ញុំមិនបានចាំទេលោកនាយករដ្ឋមន្ត្រីក៏បានមានប្រសាសន៍ថាខាងគណៈបកប្រឆាំងនឹងធ្វើអ្វីក៏គាត់បានដឹងដែរបានន័យគាត់ចង់និយាយថានៅក្នុងគណៈបកប្រឆាំងនឹងមានមនុស្សរបស់គាត់នៅក្នុងហើយអញ្ចឹងគាត់និយាយនឹងរឿងពិតជាមិនខុសទេអញ្ចឹងបានន័យថាអ្នកដែលចេញមករាល់ថ្ងៃហ្នឹងគឺចេញមកសម្រាប់ធ្វើជាកូនអុករបស់គណៈបកប្រជាជនទេអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋខ្មែរហ្នឹងកុំឆ្ងល់ច្រើនពេកបញ្ហាហ្នឹងសូមបងប្អូនចាំព្រោះអីខ្ញុំបានស្ដាប់ច្បាស់ណាស់ថាលោកនាយករដ្ឋមន្ត្រីក៏បានមានប្រសាសន៍កាលពីប្រហែលជាខ្ញុំមិនចាំថាប្រហែលជា 4-5 ឆ្នាំមុនអញ្ចឹងចាស់ថាក្នុងគណៈបកឆាក់ហ្នឹងធ្វើអីក៏គាត់ដឹងហើយប្រជុំមានប្រមាណនាទីក៏គាត់ដឹងនិយាយពីបញ្ហាអីក៏គាត់ដឹងដែរអញ្ចឹងសូមបងប្អូនត្រូវសម្គាល់មើលពាក្យសម្ដីរបស់គណៈបកមួយហ្នឹងទៅហើយគាត់និយាយឡើងគាត់បែកប្រហារគណៈបកប្រឆាំងគណៈបកនៃកម្ពុជាជាតិហ្នឹងតែគណៈបកប្រជាជនទោះបីធ្វើឲ្យលាយស្រុកខ្មែរហ្នឹងទៅមូលក៏គាត់មិនដែលដាក់ទោសដាក់ទណ្ឌអីដែរអញ្ចឹងយើងកុំឆ្ងល់ពីចរិតរបស់ពួកគាត់គឺជាកូនអុករបស់គណៈបកប្រជាជនតែប៉ុណ្្នឹងឯងគាត់ជាដែលកូនអុករបស់គណៈបកប្រជាជនហើយគណៈបកប្រជាជនគាត់ជាកូនអុករបស់ប្រទេសវៀតណាមតែប៉ុណ្្នឹងឯងអញ្ចឹងសូមបងប្អូនជាពលរដ្ឋត្រូវដឹងអញ្ចឹងខ្មែរទាំងអស់គ្នាត្រូវអុកឈរឡើងកុំឲ្យខ្មែរយើងចំនួនក្រោយទៅគ្មានដីនៅពិបាកដូចជាជនជាតិបងប្អូនខ្មែរអ៊ីស្លាមអញ្ចឹងសូមស្ដីទោសផងចំពោះបងប្អូនខ្មែរអ៊ីស្លាមខ្ញុំមិនចង់ថានិយាយពីរឿងអតីតកាលទេបងប្អូនអញ្ចឹងបងប្អូនសូមគួរតែគិតទាំងអស់គ្នាឲ្យបានច្បាស់លាស់ក្រោកឈរទាំងអស់គ្នាមកធ្វើកោតកម្មទាំងអស់គ្នានៅថ្ងៃណាដែលមេដឹកនាំគណៈបកសង្គ្រោះជាតិរៀបចំធ្វើពីកោតកម្មដើម្បីទាមទារសិទ្ធិសេរីភាពរបស់ពួកយើងនឹងសូមបងប្អូនចូលអញ្ចឹងអរគុណច្រើនណាសូមជម្រាបលាអាឡូជម្រាបសួរបាទលោកជំរាបសួរបាទជម្រាបប្រាប់ឈ្មោះនិងទីកន្លែងលោកផងបាទខ្ញុំសូយ៉ានអស់ហើយបាទសូមជួយលោកហើយបាទខ្ញុំសូមគ
រូបដល់បងប្អូនទាំងអស់នៅក្នុងប្រទេសក្រៅប្រទេសខ្ញុំសូមរូបដល់តាមមុំណងដូនិងជំរាបសួរដល់មួយពិធីករបាទខ្ញុំសូមបន្តិចអំពីរឿងលោកហ៊ុនសែនបាទលោកហ៊ុនសែនគាត់ថាគណៈបកប្រជាជាតិធ្វើឲ្យគាំងប្រជាធិបតេយ្យបាទតែតាមការពិតលោកហ៊ុនសែននេះដែលធ្វើឲ្យគាំងប្រជាធិបតេយ្យគឺ50/1គាំងប្រជាធិបតេយ្យពលលោកហ៊ុនសែននឹងអាចទៅដល់រដ្ឋបហាប្រជាធិបតេយ្យនោះមិនត្រឹមត្រូវពួកកន្លងមកគាត់ដឹកនាំប្រទេសគាត់ចូលចិត្តតែរឿងអំណាចផ្ដាច់ការប្រមូលផ្ដុំតែម្នាក់ឯងយើងពិនិត្យមើលតាមពីក្រោយ93មករហូតហ៊ុនសែនដឹកនាំប្រទេសរហូតដោយតែហ៊ុនសែនប្រឡំទៅលើឆ្នោតចាប់ប្រទេសហើយដូចតែពេលនេះគេរកឃើញតែហ៊ុនសែនប្រឡំក៏ចូលបនរបស់ហ៊ុនសែននឹងដូចនេះគេចង់បដូរក៏ចូលបនចេញមកដើម្បីធ្វើឲ្យមានឯករាជ្យភាពចំពោះក៏ចូលបនឲ្យបោះឆ្នោតក៏ដោយឲ្យមានយុត្តិធម៌ត្រឹមត្រូវកុំឲ្យមានសម្បទានឬបោះឆ្នោតគ្នាឬសម្បទាននេះប្រទេសណាហើយមានសម្បទាននេះឈ្នះចាញ់បាទហើយប្រទេសខ្មែរយើងបោះឆ្នោតត្រូវព្រួយបារម្ភទៅអនាគតដោយប្រទេសភូមាគឺចាញ់ឈ្នះមែនតែគ្រាន់តែរឿងមួយពីប្រច្ចាអាប្រទេសភូមាគេបោះបាទហើយប្រទេសខ្មែរយើងយួនឲ្យខ្មែរបោះដូច្នេះបើខ្មែរចាញ់យួនខ្មែរត្រូវស្លាប់ទៅអនាគតហើយបើយួនចាញ់ខ្មែរយួនត្រូវប្រទេសវិញបាទពីពុះជន់អន្តរប្រវេសយួននឹងចូលមកច្រើននៅភ្នំពេញជាពិសេសកន្លែងខ្ញុំនៅខាងម៉ុងយ៉ាគឺប្រទេសយួនសឹក1សឹក2យួនទាំងអស់ប្រទេសភូមិយួនក្នុងហៅភូមិយួនបាទឲ្យប៉ូលីសទៅណៃពេញភ្នំពេញតាំងពីបងកឡាងតាំងពីនេះម៉ុងយ៉ាផ្សារតូចខ្ញុំដើរមកពីពុះពីធ្វើការបានពីធ្វើការខ្មែរបានគេធ្វើបរិបានហើយប៉ូលីសខ្លះសំណល់ពីកន្លែងគាត់មួយដែលធ្លាក់យកហត់ងាប់គាត់នឹងយួនហើយរឹសគ្នាគាត់តានោះក្រាបបាតកម្មនៅឆ្នាំ98បាទ98ខាងបូររដ្ឋាភិបាលនេះគឺគាត់រឹសយួនយកទៅក្រាបអស់ហើយប៉ូលីសសពថ្ងៃហើយសពថ្ងៃនេះគឺរឹសបន្តទៀតឲ្យជន់អន្តរប្រវេសខុសច្បាប់តែនៅខាងកើតមុងយ៉ាទៅមួយនិយាយពីម្ដងមកក៏ដល់តែមើលផ្លែៗពួកខ្ញុំនៅនោះ3ឆ្នាំខ្ញុំនៅមុងយ៉ាឲ្យយួននឹងផ្លែៗមកមិនដឹងគេមកពីណាទេដូចជាហ៊ុនសែននេះដឹកនាំប្រទេសគ្រោះថ្នាក់សម្បើមណាបាទលោកដឹកនាំគេឲ្យយួនមិនមែនដឹកឲ្យខ្មែរដឹកឲ្យយួនអភិវឌ្ឍស្អីក៏ដោយទិញប្រទេសគឺអភិវឌ្ឍទៅឲ្យយួនមិនមែនទៅខ្មែរពីពួកអាណាគាត់យួនចាញ់ខ្មែរចាញ់យួនគឺយួនខ្មែរស្លាប់អស់គឺយួនបានគ្រប់គ្រងប្រទេសបាទអញ្ចឹងអរគុណច្រើនលោកសូមជួយបញ្ចប់ដោយសារពេលលោកបានអស់ហើយបាទដើម្បីពេលវេលាខ្លីបាទខ្ញុំក៏សូមចាប់សូមអរគុណប៉ុណ្ណឹងសូមអរគុណមកជំរាបលាអរគុណច្រើនបាទសូមជម្រាបលាជូនពរសំណាងល្អបាទសូមបន្តទទួលខាងខ្សែ093អាឡូជំរាបសួរបាទអាឡូជំរាបសួរបងប្រុសណាបងប្រិនខនខែសុពុតបងប្រុសបាទសូមជើញបងប្រិនបាទអរគុណណាស់បងដែលបានផ្ដល់ឱកាសឲ្យខ្ញុំដើម្បីចូលរួមចំណែកក្នុងការបញ្ចេញមតិយោបល់របស់ផ្សាយរឿងស្រុកទេខ្ញុំក៏មិនខុសពីបងប្អូនមុនដែលបានបញ្ចេញយោបល់ល្អហើយខ្ញុំក៏តាមដានស្ដាប់រាល់ថ្ងៃនេះបើថាខ្ញុំមើលខានបាច់ចូលមួយរយៈដូច្នេះខ្ញុំសូមចូលរួមបញ្ចេញមតិយោបល់ជាមួយបងប្អូនដែលយើងឃើញពីរដ្ឋាភិបាលហើយក៏បាក់សពថ្ងៃដែលកំពុងតែលុបលាន់អំណាចនេះយើងឃើញហើយគាត់មកនាយករដ្ឋមន្ត្រីដែលគាត់មកសម្ដែងកាយវិការរដ្ឋាភិបាលគាត់នៅក្នុងខេត្តកំពតជើងខ្ញុំពីថ្ងៃមុននេះឃើញថានិយាយចាប់ពីគាត់នឹងសម្ដែងថាគាត់គ្មានពូជបេងគួតលីលេពូជរបស់ជាតិអីទេហើយខ្ញុំនិយាយតាមភាសាគាត់ទេហើយដូច្នេះនាយករដ្ឋមន្ត្រីឬក៏ប្រកាន់ខ្ញុំព្រោះថាខ្ញុំនិយាយតាមភាសាលោកនាយករដ្ឋមន្ត្រីទេយើងសម្លឹងឃើញហើយចម្លើយដែលគាត់ឆ្លើយខ្លួនគាត់ណាឲ្យឈាមត្រែកស្បែកហាវគាត់ឆ្លើយខ្លួនគាត់ថាគាត់អត់ពីគាត់ទៅហើយគាត់ពីពឹងតែត្រូវការគាត់ពឹងតែស្រឡាញ់គាត់អញ្ចឹងបើសិនជាគ្មានអ្នកបញ្ជាគ្មានគាត់បញ្ជាឲ្យទៅឲ្យសម្លាប់អ្នកដទៃអ្នកដុតផ្ទះទៀតលន់យកទឹកដីឲ្យក្រុមហ៊ុនហ្នឹងមានតែគាត់ទេដែលអាចបញ្ជាបានហើយដូច្នេះយើងមិនបាយសួរដេញដោលទេរឿងចម្លើយគាត់ឆ្លើយអស់ហើយដូច្នេះសូមឲ្យបងប្អូនរួមគ្នាកុំបាច់ឆ្ងល់អីតទៅមុខវែងឆ្ងាយព្រោះ
បញ្ហាដែលគាត់ឆ្លើយហើយខ្លួនឯងអស់ហើយយ៉ាងហាមិញសូមឲ្យពររីសេរីដែលជួយលោកម៉ោង3លោកខ្ញុំផងរុនឲ្យទៅតុកមូលដើម្បីដាក់សំណួរចម្លើយដោយគណៈបកប្រឆាំងនៃលោកបានចូលលុយឲ្យដល់មនុស្សប្រធានកម្មសខាឯមុនសូមនាយករដ្ឋមន្ត្រីចូលរួមនៅពររីសេរីឲ្យបានឆ្លើយចរចាវារវាងបងប្អូនជាប្រវត្តិហើយខ្ញុំសូមសង្ខេបនេះថាហ្នឹងសូមងាកមកខាងក្រុមបងប្អូនរដ្ឋាភិបាលមិញបងអូនបងមិនទីទៀតបងអូនឆ្លើយតបអីដេញដោលលុយឆ្ងាយទេបងអូនមិញនិយាយមតិយោបល់បងអូនថាត្រូវចេះស្រឡាញ់ខ្លួនឯងយល់ឡាភាសាហ្នឹងសូមបីតែខកប្រពុតក៏ដោយបងអូនរៀនឆ្អិនណាហើយក៏ប៉ុន្តែវាចាក់ប្រធានទេត្រង់ថាឲ្យចេះស្រឡាញ់ខ្លួនឯងហើយក៏យើងធ្វើបុណ្យក៏ត្រូវការទៀមទាយកអានិសង្ឃផលបុណ្យដែរហើយបើយើងធ្វើនយោបាយដោយក្រុមប្អូនដែលក្តាប់មុនផ្លែទុំមុនតាគៀលអញ្ចឹងហើយយើងធ្វើអត់ចង់បានក៏អីអត់ចង់បានអំណាចអត់ចង់បានទូនីតិអីសម្រាប់មកគ្រប់គ្រងប្រព័ន្ធឯកណាសម្ព័ន្ធសម្រាប់ការដឹកនាំប្រទេសជាតិដើម្បីជាផ្ដល់ទំនុកចិត្តជាគោលដៅមួយដើម្បីស្ទុះទៅកាន់នៅគោលការបំបីចំណុចហ្នឹងផងតើបងអូនយកគំនិតដែលខុសចេញហ្នឹងមកពីប្រភពណាបានមកអញ្ចឹងអរគុណច្រើនបងភិរិនជួយបញ្ចប់ដោយសារពេលបងបានអស់ហើយបាទអរគុណបងប្រុសដោយពេលវេលាខ្លីហើយពីបញ្ចប់សូមគោរពជូនពរបងអូនពិធីករសូមក្រុមគ្រួសារលោកប្រធានមមត្រង់ដូដូចជាលោកប្រធានសមន្ត្រីហើយដំកម្មសិក្ខាក្តីហើយបងជុំជាតិខ្មែរក្នុងប្រទេសក្រៅប្រទេសក៏បានជួបប្រទះតែដីសុខគ្រប់គ្នាទាំងអស់បាទអរគុណបងប្រុសតំណាងជំរាបលាអរគុណច្រើនបាទសូមជម្រាបលាហើយសូមបន្តទទួលខាងខ្សែ060បាទអាឡូជម្រាបសួរបាទខ្ញុំចៅសនពីភ្នំពេញទៅសូមជម្រាបសួរសូមជ័យលោកបាទគ្រប់ដល់បងប្អូនខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកផងហើយខ្ញុំថ្លែងដល់គុណដល់ឧទ្ទិសក៏ហើយនឹងជាពិសេសសូមគោរពដល់លោកមុំស្នងដូដែលបានបង្កើតកម្មវិធីឲ្យប្រជាពលរដ្ឋខ្មែរក្នុងការសម្ដែងមតិអញ្ចឹងថ្ងៃនេះខ្ញុំចូលរួមយោបល់ជាមួយបងប្អូនពីបញ្ហាក្នុងស្ថានភាពរបស់ស្រុកខ្មែរដែលបងប្អូនខ្មែរតែព្រួយបារម្ភពីបញ្ហាប្រទេសជាតិរបស់យើងហើយបងមុនហ្នឹងក៏បាននិយាយអំពីបញ្ហាជនអន្តោប្រវេសន៍ដែលបានស៊ីជំរឿនៅក្នុងស្រុកខ្មែរយើងនេះយើងឃើញហើយគឺមានឧត្តមសេនីយ៍ច្រើនណាស់ជនជាតិយួនសពថ្ងៃនេះគឺកាន់នៅក្នុងផ្នែកក្រសួងការពារជាតិនិងក្រសួងមហាផ្ទៃនេះតែម្ដងអញ្ចឹងពួកនេះហើយជាអ្នកគ្រប់គ្រងអន្តរជាតិហើយជាអ្នកចេញអត្តសញ្ញាណប័ណ្ណឲ្យជនជាតិយួនរស់នៅក្នុងស្រុកខ្មែរអញ្ចឹងយើងឃើញហើយថាស្រុកខ្មែររបស់យើងគឺជាគ្រោះថ្នាក់ហើយជាពិសេសគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះតែម្ដងដែលគាត់ត្រូវតែធ្វើមិនក្រាញនឹងអំណាចដោយសារយួននៅពីក្រោយជាអ្នកបញ្ជាអញ្ចឹងអស់លោកដែលមកប្រកួតប្រជែងគ្នានៅក្នុងការបោះឆ្នោតនេះគុំសង្ឃឹមថាបានជោគជ័យអសោះទីបំផុតទោះបីជាយើងរៀបចំកោជោបននឹងយ៉ាងម៉េចក៏ដោយប៉ុន្តែទីបំផុតបើហ៊ុនសែនមិនឲ្យអំណាចសួរថាយ៉ាងម៉េចដោយករណីថ្ងៃទី28កក្កដាអញ្ចឹងយើងឃើញហើយណាលទ្ធផលសួរថាបប្រឆាំងគឺចាស្ទង់មើលទៅយើងឃើញហើយសូមបីតែលោកមន្ត្រីកែលីក៏គាត់ស្ទង់ឃើញថាមកភូមិនៅសល់ 4-5 គ្រួសារ 10 គ្រួសារច្រើនបំផុតតែគ្រប់គ្រងគណៈបព្វជិជននោះតែឥឡូវយើងសួរថាបើណាយើងឃើញការបោះឆ្នោតនោះគឺគណៈបព្វជិជនចាញ់ទេប៉ុន្តែសួរថាគេមិនឲ្យយើងធ្វើអីឥឡូវទៅបំបែកអំណាចមិនបោះឆ្នោតបំបែកអំណាចយ៉ាងម៉េចបំបែកមិនបើហ៊ុនសែនមិនឲ្យសួរយ៉ាងម៉េចឥឡូវកន្លែងហ្នឹងណាហើយយើងនិយាយអំពីបកសង្គ្រោះនេះលោកពិចារណាច្រើនដងហើយថាលើកនេះនឹងអាចពិចារណាថាមិនចូលរួមបោះឆ្នោតខ្ញុំឮដល់ពាក្យហ្នឹងថាមិនចូលរួមបោះឆ្នោតដល់ប្រមាណដងហើយអាភាសាហ្នឹងសូមនិយាយឲ្យបានច្បាស់ទៅជាមួយប្រជានេះបើថាលោកថាមិនច្បាស់មិនចូលរួមឲ្យការបោះឆ្នោតឲ្យច្បាស់ជាមិនចូលរួមហើយរួមនឹងគណៈបកដទៃទៀតណាយើងចាប់ដៃគ្នាទាំងអស់គ្នាថាអត់ចូលបោះឆ្នោតទេហើយជាពិសេសគណៈបកសង្គ្រោះនេះគឺថាអន្តរជាតិគេទទួលស្គាល់បើមិនជាមិនការចូលរួមបោះឆ្នោតទេហ៊ុនសែននឹងដួលហើយនឹងអន្តរជាតិនឹងគេរៀបចំនឹងការបោះឆ្នោតគឺនឹងជួយស្រុកខ្មែរយើងនឹងមានបញ្ហានៃការប្រែប្រួលប៉ុន្តែបើអស់ចូលរួមបោះឆ្នោតកន្លងមកយើងរិះគន់កោជបថាមិនត្រឹមត្រូវមិនប៉ុន្តែសួរទៅលើកណាក៏ដោយទៅចូលរួមបោះឆ្នោតជាមួយរហូតនេះណាថាមិនត្រឹមត្រូវថាគេចោលប៉ុន្តែ6ចោលខូចចោលចចារហូតណាហើយដោយលោកមុំសំណងដូរនិយាយចឹងឲ្យតែចាស់តុកមួយដៃនឹងឯងរត់ចូលក្រុមតុករហូតណាដូចឥឡូវឃើញហ៊ុនសែនកម្រិតព្រៀនបបួលគេចចាទេសូមចចាសម្រួលស្អីណាទៀតហ្នឹងអញ្ចឹងបងប្អូនមើលពិចារណាមើលកន្លែងហ្នឹងខ្លាំងទៅណាបើហ៊ុនសែនកម្រិតខ្លាចរហូតហ៊ុនសែនដឹងចំណុចខ្សោយហើយហ្នឹងបាទមើលពេលបាតកម្មរាប់លានអ្នកណាចូលបាតកម្មជាង1លានអ្នកសួរតែធ្វើស្អីហើយដោយហើយកថាហ្នឹង
លទ្ធផលចុងក្រោយឲ្យទៅផ្ទះវិញគេចាប់ដើមបក្រាបតែម្ដងនេះឥឡូវមកបបួលធ្វើឲ្យទៀតវាចប់ហើយពេលហ្នឹងហើយមកដល់ពេលនេះខ្មែរងាប់មកកណោមានដើរទៅពីបដិងអីលោករៀងបណ្ឌិតរៀងរុស្ស៊ីនិយាយហើយថាគ្មានដាក់ពីបដិងទៅអន្តរជាតិទេគាត់ឆែកមើលអស់ហើយចេះតែបដិងអីអញ្ចឹងឥឡូវបងប្អូនសង្ឃឹមលើ ICC យ៉ាងម៉េចនៅបុគ្គលិកបពប្រឆាំងទៅធ្វើរបៀបអញ្ចឹងហើយអញ្ចឹងអរគុណច្រើនណាលោកចៅសនដោយសារពេលលោកអស់ហើយជាស្រាប់បងប្រុសទៅប្រជាជនខ្មែរតែអញ្ចឹងបាទអញ្ចឹងសូមអំពាវនាវឲ្យពលរដ្ឋខ្មែរពិចារណាឡើងរឿងស្លឹកឆ្នោតរបស់យើងបុគ្គលិកបពប្រឆាំងនៅតែធ្វើរបៀបហ្នឹងទេយើងមិនបែកហើយយើងមិនបែកចូលរួមបោះឆ្នោតទេទាំងអស់គ្នាទាំងមកបែកចូលរួមបោះឆ្នោតទៅទូទៅលទ្ធផលយ៉ាងម៉េចពេលនោះស្ថានភាពស្រុកខ្មែរនឹងមានការប្រែប្រួលហើយបាទសូមអរគុណសូមជម្រាបលាបាទអរគុណច្រើនលោកបាទសូមជម្រាបលាបាទជូនពរសម្ដែងល្អអរលោកអ្នកស្ដាប់បងប្អូនប្រជាពលរដ្ឋជាទីមេត្រីបាននៅក្នុងកម្មវិធីយើងសូមអនុញ្ញាតទទួលស្វាគមន៍ប្រិមិត្តយើងមួយរូបទៀតជាប្រិមិត្តចុងក្រោយបាទអរលោកជម្រាបសួរប្រិមិត្ត093បាទជំរាបសួរបងប្រុសសុកណាបងខេមរាពីខេត្តកំពង់ចាមដែរបងបាទសូមជ័យបងពេលវេលាខ្លីហើយសូមជំរាបសួរបងប្អូនប្រជាពលរដ្ឋទាំងក្នុងប្រទេសនិងក្រៅប្រទេសអរគុណបងពេលនេះបាញ់មិញសូមជម្រាបសួរសុខទុក្ខដល់លោកប្រធានមន្ត្រីណងដូជាកុលបុត្រខ្មែរអ្នកស្នេហាជាតិអាយដាមសំស៊ីអាយដាមកម្មសខាលោកបណ្ឌិតកែមលីលោកមុតចន្ទថាអគ្គលេខាធិការរបស់គណៈបកជាតិនិយមសូមឲ្យអស់លោកជួបប្រទេសនិងប្រទេសសុខនិងជួបផតតំណងល្អបងប្អូនប្រជាពលរដ្ឋយើងដឹងហើយថាពេលថ្មីនេះលោកហ៊ុនសែនបានប្រើពាក្យគំរោះគំរើយទៅកាន់គណៈបកប្រឆាំងថាបើយកកោជបដាក់បញ្ចូលទៅក្នុងស្ថាប័នរដ្ឋធម្មនុញ្ញហើយយករូបមន្ត2ទី3គឺជាពួកម៉ាហ្យានិយាយចឹងទូកានិយាយចឹងគាត់មិនអាចធ្វើទៅបានទេព្រោះគូកូនរបស់គាត់មានតែ68នាក់បើសិនណាជាគាត់ព្រមក្នុង2ទី3គាត់ត្រូវការគូកូនរបស់គាត់យ៉ាងតិចគឺ82នាក់បងប្អូនឲ្យយល់ដូច្នេះលោកហ៊ុនសែនភ័យខ្លាចក្នុងរូបមន្ត2ទី3គឺគាត់មិនព្រមជាដាច់ខាតនៅពេលនេះខ្ញុំសូមនិយាយទៅកាន់គណៈមេបកប្រឆាំងទៅទីមេបកប្រឆាំងរបស់ខ្ញុំទៅទីថាជាចម្បងបំផុតត្រូវតែទាមទារផ្លាស់ប្ដូរសមត្ថភាពកោជបតាមរូបមន្តដែលអស់លោកបានចរចាដូច្នេះដូចខ្ញុំបាននិយាយខាងលើហ្នឹងឲ្យបានជាដាច់ខាតសូមមេបកប្រឆាំងទាំងពីរទុំជ្រាយជាមួយលោកហ៊ុនសែនពង្រឹងចំហឲ្យបានរឹងមាំដើម្បីការពារប្រទេសជាតិរបស់យើងសង្គ្រោះជាតិរបស់យើងបើទោះណាជាលោកគ្មានប្រាក់ខែក្នុងសភាមកទល់នឹងពេលនេះអស់រយៈពេល1ឆ្នាំក៏ដោយសូមអស់លោកប្រឹងប្រែងជាបន្តទៀតគឺធ្វើបាតកម្មជាបន្តទៀតខ្ញុំខេមរានឹងចូលរួមធ្វើបាតកម្មជាមួយអស់លោកទោះលោកត្រាតែខ្ញុំខេមរានឹងស្លាប់ពីខ្ញុំខេមរាខេត្តកំពង់ចាមសូមជម្រាបលាបងប្អូនត្រឹមប៉ុណ្ណេះបាទអរគុណបងប្អូនប្រុសលោកណាបាទអរគុណច្រើនបងបាទសូមជម្រាបលាបាទជូនពរសំណាងល្អចាស់អស់លោកអ្នកស្ដាប់ជាទីមេត្រីការដកស្រង់ទស្សនៈប្រិមិត្តមួយចំនួនក្នុងកម្មវិធីមតិប្រជាពលរដ្ឋដែលលោកនាងកញ្ញាទៅបានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះចាស់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅចុងបញ្ចប់នេះសូមស្ដាប់កំណាព្យដែលមានចំណងជើងថាតើខ្ញុំរស់បានរហូតដល់ពេលណានិពន្ធនិងអត្ថាធិប្បាយដោយលោកមុំសូណាំងដូមនុស្សយើងទាំងអស់គ្នាកើតមកនៅក្រោមមេឃលើដីក្រោមរស្មីព្រះអាទិត្យក្រោមលោកព្រះច័ន្ទហេតុអ្វីបានជាមានវាសនាខុសៗគ្នាកូនអ្នកក្រអត់លុយទិញសៀវភៅទៅសាលារៀនរីឯកូនអ្នកមានទៅរៀននៅបរទេសអ្នកមានដុល្លារជាអ្នកឈ្នះអ្នកក្រៀមក្រពះជាអ្នកចាញ់ក្រឡាបញ្ជីចៅក្រមព្រះរាជអាជ្ញាសុទ្ធសឹងជាអ្នកកេងប្រវ័ញ្ចតើនៅឯណាយុត្តិធម៌សង្គមអនាធិបតេយ្យមិនគោរពច្បាប់ប្រើអំណាចផ្ដាច់ការគ្មានយុត្តិធម៌ប្រព្រឹត្តអំពើល្មើសបាក់សាល្បែងស៊ីសងពាលាគិតតែគ្នាតែរយៈបងធំឆ្លោះកាប់សម្លាប់គ្នាធ្វើឲ្យរងទុក្ខវេទនាតើចំពោះបានរហូតដល់ពេលណាសង្គមស្មៅគ្រូគិតតែសំណូកដុល្លារជាធំកេងប្រវ័ញ្ចដីធ្លីធ្វើឲ្យរះយំអ្នកខូចមានវិលាសគ្រប់ស្ដំលោកធំអង្គុយកុំតាក់ខ្លាគ្មានធម៌មេត្តាគ្មានមនោសញ្ចេតនាអ្នកស្រីអត់ស្រើដូចរដូវឥតផ្កាអ្នកចំការអតីតស្ប៊ីអ្នកស្រីយកដៃកាយប្រហុក
លោកធំកំពុងវាយផុសល្បែងស៊ីសងនៅកាស៊ីណូតើខ្ញុំក៏បានរហូតដល់ពេលណាសង្គមធីតាស្នេហាមិនបរិសុទ្ធចាប់ចម្រិតរំលោភសេដ្ឋកិច្ចអយុត្តិធម៌ពីពីអ្នកក្រអត់បាយដេកក្រុមសញ្ញាផ្សារក្លិនអាសោតខ្លោចអាសោតបំបើគ្រប់ប្រភេទរបេងគ្រុនចាញ់គ្រុនឈាមឃ្លុំទៅអេតគួរឲ្យអង្ចាក្រុមវេហាខ្សែជីវ៉ាហានហៅទីបេស្យាពីទីប្រទេសតើខ្ញុំក៏បានរហូតដល់ពេលណាសង្គមគ្រឿងញៀនសេពអាភៀន LSD អមហ្វីតាមីនអេស្តាស៊ីនីកូទីនណាកូទីកស្រាបារីកែផេតអេរ៉ូអ៊ីនម៉ូហ្វីនអូភយូមម៉ារីវ៉ាណាកាត់ឆាគិតតែដុល្លាររកជីជាមួយម៉ាហ្វៀសង្គមខ្លោចផ្សារและសាគ្រឿងញៀនតើខ្ញុំក៏បានរហូតដល់ពេលណាសង្គមគ្រាសាសនាសង្ឃអាចារ្យឯកោអនាថាបាយពៀលាស្រីស្រាគេប្រវាញ់កាប់សម្លាប់ពុទ្ធភោកហក់បបដាស់គ្នាគ្មានពិចារណាក្បត់សាសនាកុំតិចបត់បាតតអាចារ្យវាយប្រសងគួរឲ្យអាចារ្យគំនិតដូចសត្វស្វាសាហាវជាសត្វខ្លាធ្វើឲ្យខ្ទេចខ្ទីពុទ្ធសាសនាតើខ្ញុំក៏បានរហូតដល់ពេលណាសង្គមទេសកលអ្នកមានសង្កត់សង្កិនគ្មានប្រណីអ្នកក្រីក្រប្រធានរោងចក្រតធៈកម្មករដូចសត្វឆ្កែអាញាធរសុទ្ធសឹងជាពុនជិនរបស់តៃកែអ្នកធំចរតអ្នកទូចលៀងអណ្ដាតហើយហួរអ្នកគុនខ្សៅដោយសត្វស្មាតអ្នកមានអំណាចលក់ប្រពជាតិយកដុល្លារលក់ភ្នំលក់មេឃលក់ពធនីលក់ខ្ទេចលក់ស្ទីលក់ស៊ុនច្បារលក់មន្ទីររាជការលក់ក្បាលអ្នកតាលក់រូបចម្លាក់ក្បាច់រចនាប្រាសាទអង្គរលក់សមុទ្រលក់ទន្លេលក់បឹងលក់បួលក់មច្ឆាលក់ព្រៃប្រឹក្សាលក់ទីផ្សារលក់អូឡ িম্প ពិកកីឡាលក់សាលាលក់ជាតិលក់សាសនាលក់ទាំងអស់លក់ទាំងអាត្មាឲ្យតែបានដុល្លារគ្មានគិតអនាគតដល់ប្រមាណតើខ្ញុំក៏បានរហូតដល់ពីណាខ្មែរបែកបាំងខ្មែរត្រូវធ្លាំងខ្លួនបរាជ័យខ្មែរត្រូវប្រំប្រាខ្មែរបែកបាំងខ្មែរត្រូវបានបងដីមិនខាខ្មែរចាំជីវិតខ្មែរអើយចាស់ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីព័ត៌មានពីវិទ្យុសមុខឃ្មុំដែលប្រិយមិត្តនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ទៅបានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះ